ជំរាបសួរបងប្អូនទាំងអស់គ្នានឹងខ្ញុំមានវីដេអូមួយសូមចែករំលែកជូនបងប្អូនទាក់ទងទៅនឹងនីតិវិធីនៅក្នុងការចុះអេតាស៊ីវិលមុននឹងចូលទៅដល់នីតិវិធីនៃការចុះអេតាស៊ីវិលគឺយើងត្រូវដឹងសិនថាតើអាពាហ៍ពិពាហ៍ដូចម្ដេចដែលត្រូវបានកំណត់ថាជាការរៀបអាពាហ៍ពិពាហ៍ទៅគឺស្របទៅតាមច្បាប់កំណត់ដោយដែលនៅក្នុងវីដេអូមុនដែលនាងខ្ញុំបានជម្រាបជូនបងប្អូនហើយទាក់ទងទៅនឹងថាតើយើងត្រូវរៀបអាពាហ៍ពិពាហ៍យើងត្រូវស្នើសុំការរៀបអាពាហ៍ពិពាហ៍មាននីតិវិធីដូចម្ដេចដើម្បីឲ្យយើងរៀបអាពាហ៍ពិពាហ៍ហើយគឺថាត្រឹមត្រូវស្របទៅតាមកំណត់របស់ច្បាប់ចំពោះការរៀបចំពិធីអាពាហ៍ពិពាហ៍ទៅតាមទំនៀមទម្លាប់ប្រពៃណីតាមមួយមុខគឺមិនត្រូវបានទទួលស្គាល់ថាជាប្តីប្រពន្ធស្របតាមផ្លូវច្បាប់ឡើយទោះតែមានការចុះបញ្ជីនៅចំពោះមុខមន្ត្រីអត្រានុកូលដ្ឋានមានន័យថាចុះបញ្ជីអាពាហ៍ពិពាហ៍បើនិយាយភាសាសាមញ្ញឲ្យស្រួលស្ដាប់ទៅដែលគេហៅថាចុះអេតាស៊ីវិលនឹងហើយទោះតែយើងចុះអេតាស៊ីវិលទៅអាពាហ៍ពិពាហ៍របស់យើងនឹងគឺមានសុពលភាពទៅតាមផ្លូវច្បាប់មានន័យថាមានការគាំពៀពីប្រព័ន្ធច្បាប់ខ្ញុំសូមធ្វើការចែករំលែកការចុះអេតាស៊ីវិលនឹងជាពីរករណីដាច់ដោយឡែកផ្សេងគ្នាចាដែលករណីទី1ហ្នឹងគឺករណីដែលបងប្អូនយើងរៀបការឲ្យភ្លាមលោកទៅស្នើសុំចុះអេតាស៊ីវិលភ្លាមហើយករណីទី2ហ្នឹងគឺករណីដែលបានរៀបការរួចលើសរយៈពេល6ខែទើបលោកទៅស្នើសុំចុះអេតាស៊ីវិលករណីទី1គឺករណីដែលរៀបការឲ្យភ្លាមទៅសុំចុះអេតាស៊ីវិលភ្លាមបន្ទាប់ពីបានដាក់ពាក្យសុំរៀបអាពាហ៍ពិពាហ៍ត្រឹមត្រូវទៅតាមកំហិតច្បាប់ហើយភាគីខាងប្រុសខាងស្រីហ្នឹងចាគឺប្តីប្រពន្ធថ្មីថ្មោងហ្នឹងគឺអាចដាក់ពាក្យស្នើសុំចុះបញ្ជីអាពាហ៍ពិពាហ៍បានដែលហៅថាអេតាស៊ីវិលហើយតកតងនឹងនីតិវិធីដែលនាងខ្ញុំជម្រាបជូនបងប្អូនអញ្ចឹងគឺសូមទៅមើលវីដេអូដែលនាងខ្ញុំបានចេញពីមុនមកហើយចំពោះឯកសារភ្ជាប់ដើម្បីចុះអេតាស៊ីវិលហ្នឹងគឺមានដូចជាសម្បត្តិកំណើតឬក៏សេចក្តីចម្លងសម្បត្តិកំណើតករណីដែលមានសម្បត្តិបញ្ជាក់កំណើតគឺត្រូវមានសេចក្តីចម្លងសម្បត្តិបញ្ជាក់កំណើតហើយសំខាន់មួយទៀតនោះដែលមិនអាចអត់បានគឺទាក់ទងទៅនឹងអត្តសញ្ញាណប័ណ្ណចាហើយបន្តមកទៀតគឺសៀវភៅគ្រួសារនិងសេចក្តីចម្លងសៀវភៅគ្រួសារហើយនឹងសំខាន់ជាងគេដែរនោះគឺប័ណ្ណប្រកាសអាពាហ៍ពិពាហ៍សម្រាប់បងប្អូនដែលមានចម្ងល់ទាក់ទងទៅនឹងប័ណ្ណប្រកាសអាពាហ៍ពិពាហ៍ដោយនាងខ្ញុំបានជម្រាបជូនហើយសូមបងប្អូនទៅមើលវីដេអូមុនដែលនាងខ្ញុំបានចេញហើយបន្តមកទៀតគឺត្រូវមានសាក្សីចំនួន2នាក់ហើយសាក្សីនោះដែរគឺត្រូវតែជានីតិជនមានន័យថាគឺជាជនដែលមានអាយុចាប់ពី18ឆ្នាំឡើងទៅហើយត្រូវភ្ជាប់មកជាមួយនៅអត្តសញ្ញាណប័ណ្ណទាំង2នាក់ហ្នឹងចា៎ហើយនឹងខ្ញុំសូមបញ្ជាក់ជូនដែរតកតងទៅនឹងសាក្សីគឺត្រូវតែជាអាចថាមិនមែនជាឪពុកម្ដាយបង្កើតឬមួយក៏មិនមែនជាបងប្អូនបង្កើតហើយសំខាន់មួយទៀតនោះគឺប្តីប្រពន្ធចាទាំងខាងប្រុសទាំងខាងស្រីហ្នឹងគឺត្រូវតែមានរូបថត4x6ភ្ជាប់មកជាមួយផងដែរនៅពេលទៅដល់សាលាឃុំសង្កាត់មន្ត្រីនៅសាលាឃុំសង្កាត់នឹងពិនិត្យមើលទៅលើឯកសារភ្ជាប់ដែលបងប្អូនត្រៀមនឹងស្នើសុំចុះអេតាស៊ីវិលករណីដែលមន្ត្រីអត្រានុកូលដ្ឋាននៅឃុំសង្កាត់លោកពិនិត្យទៅឃើញថាពាក្យស្នើសុំរបស់បងប្អូននឹងគឺគ្រប់ជ្រុងជ្រោយហើយមានឯកសារគ្រប់គ្រាន់ហើយមន្ត្រីនៅសាលាឃុំសង្កាត់នឹងឲ្យបងប្អូនបំពេញនៅពាក្យស្នើសុំចុះបញ្ជីអាពាហ៍ពិពាហ៍បន្ទាប់ពីបងប្អូនបានបំពេញព័ត៌មាននៅក្នុងពាក្យស្នើសុំដើម្បីចុះបញ្ជីអាពាហ៍ពិពាហ៍ហើយមន្ត្រីនៅសាលាឃុំសង្កាត់នឹងសរសេរព័ត៌មានអំពីប្តីប្រពន្ធចូលទៅក្នុងសៀវភៅអត្រានុកូលដ្ឋានរបស់ឃុំសង្កាត់ហើយបន្តមកទៀតគឺឲ្យប្តីប្រពន្ធនឹងផ្តិតមេដៃនៅលើសៀវភៅអត្រានុកូលដ្ឋានបន្តមកទៀតចាគឺឲ្យសាក្សី2នាក់ចាដែលបានដឹងឮអំពីការរៀបអាពាហ៍ពិពាហ៍នោះដែលសាក្សីម្នាក់គឺតំណាងឲ្យខាងប្តីហើយសាក្សីម្នាក់ទៀតហ្នឹងគឺតំណាងឲ្យភាគីនៅខាងប្រពន្ធចាគឺត្រូវតែផ្តិតមេដៃនៅលើសៀវភៅអត្រានុកូលដ្ឋានហើយសាក្សីហ្នឹងត្រូវតែមិនមែនជាឪពុកម្ដាយបង្កើតឬមួយក៏ជាបងប្អូនបង្កើតចាគឺបងប្អូនជីដូនមួយអត់បញ្ហាទេអាចបានឬក៏អ្នកជិតខាងចាអ្នកជិតខាងដែលនៅក្បែរផ្ទះយើងភូមិផងរបងជាមួយហ្នឹងហើយសម្រាប់ការចុះអេតាស៊ីវិលគឺមិនអស់ប្រាក់នោះទេហើយមានរយៈពេល3ថ្ងៃនៃថ្ងៃធ្វើការតែអាចលឿនជាងនេះនៅក្នុងករណីដែលប្រជាពលរដ្ឋលោកអត់សូវទៅទទួលសេវានៅសាលាឃុំចាគឺយើងអាចចាំយកបានបើសិនជាមានប្រជាពលរដ្ឋទៅទទួលសេវាច្រើនចារយៈពេលនៃការធ្វើសៀវភៅបញ្ជីចុះបញ្ជីអាពាហ៍ពិពាហ៍ហ្នឹងគឺអេតាស៊ីវិលហ្នឹងគឺមានរយៈពេលកំណត់3ថ្ងៃសម្រាប់ការចុះបញ្ជីអាពាហ៍ពិពាហ៍របស់បងប្អូនដែលរៀបការហើយភ្លាមចង់ចុះបញ្ជីអាពាហ៍ពិពាហ៍ភ្លាមគឺនាងខ្ញុំមានតែប៉ុណ្ណេះទេហើយតកតងទៅនឹងការចុះបញ្ជីអាពាហ៍ពិពាហ៍សម្រាប់បងប្អូនដែលរៀបការរៀបការហើយលើសរយៈពេល6ខែនាងខ្ញុំនឹងជម្រាបជូនបងប្អូននៅក្នុងវីដេអូក្រោយអរគុណច្រើនបងប្អូនជម្រាបលា